បាទជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ក្នុងការមករៀនភាសាកូរ៉េបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលមើលការរៀនរបស់យើងតែម្ដងជាដំបូងពាក្យរបស់យើងគឺក្តៅក្តៅដែលភាសាកូរ៉េថា더워요 더워요 ក្តៅបាទអញ្ចឹងបន្តទៀតពាក្យបន្តរបស់យើងគឺ 추워요 추워요 ត្រជាក់ ចឹងបន្តទៀតស្រេកទឹកបើយើងស្រេកទឹកភាសាកូរ៉េថា 목말라요 목말라요 ខ្ញុំស្រេកទឹកឆ្អែតចឹងបើយើងឆ្អែតយើងញ៉ាំអីឆ្អែតយើងអាចនិយាយជាភាសាកូរ៉េថា 배불러요 배불러요 ឆ្អែត អញ្ចឹងបើយើងឃ្លានបើយើងឃ្លាននឹងអាចនិយាយបានថា 배고파요 배고파요 ឃ្លានអាកាសធាតុល្អបាទបើសិនជាអាកាសធាតុមើលទៅមេឃរាងស្រឡះរាងល្អយើងអាចនិយាយជាភាសាកូរ៉េថា 날씨가 좋아요 날씨가 좋아요 អាកាសធាតុល្អបើសិនជាអាកាសធាតុមិនល្អយើងអាចនិយាយបានថា 나쁜 날씨 나쁜 날씨 អាកាសធាតុមិនល្អបើយើងចង់សួរថានេះជាអ្វីយើងអាចសួរជាភាសាកូរ៉េថា 이게 뭐예요 이게 뭐예요 តើនេះជាអ្វីបើសិនជាមាននរណាម្នាក់គាត់ខ្លាចចិត្តជើងគាត់មិនហ៊ានប្រើយើងឲ្យជួយអីយើងអាចនិយាយពាក្យថាតើអ្នកត្រូវការខ្ញុំជួយទេអញ្ចឹងយើងអាចនិយាយជាភាសាកូរ៉េបានថា 도와줄까요 도와줄까요 តើត្រូវការឲ្យខ្ញុំជួយទេអញ្ចឹងបើយើងចង់ស្នើសុំឲ្យនរណាម្នាក់មកជួយយើងអញ្ចឹងយើងស្នើសុំជាភាសាកូរ៉េថា 도와주세요 도와주세요 សូមជួយខ្ញុំផងអញ្ចឹងបើយើងឈឺពោះហើយយើងចង់ប្រាប់គេថាយើងឈឺពោះយើងប្រាប់ជាភាសាកូរ៉េថា 배가 아파요 배가 아파요 ខ្ញុំឈឺពោះ ចឹងបើយើងឈឺក្បាលយើងឈឺក្បាលយើងគ្រាន់តែដូរ 배가 ដាក់ 머리가 មកគឺរួចហើយបងប្អូនគឺ 머리가 아파요 머리가 아파요 ខ្ញុំឈឺក្បាលចឹងបើយើងញ៉ាំអីទៅឆ្ងាញ់ឆ្ងាញ់ចឹងយើងនិយាយជាភាសាកូរ៉េថា 맛있어요 맛있어요 វាឆ្ងាញ់ហើយបើយើងញ៉ាំទៅម្ហូបហ្នឹងអីក៏វាអត់ឆ្ងាញ់យើងអាចនិយាយថា 맛없어요 맛없어요 វាអត់ឆ្ងាញ់សោះអត់វីដេអូនៃការបង្រៀនភាសាកូរ៉េចប់តែប៉ុណ្ណេះអរគុណបងប្អូនដែលទស្សនាវីដេអូនេះតាំងពីដើមដល់ចប់ហើយបងប្អូនដែលចូលមើលវីដេអូនេះថ្មីថ្មីសូមជួយ Subscribe និងដាក់រូបសញ្ញាកណ្ដឹងឲ្យម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតបាទអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ ឡេលាបក្លៀកគុណភាពល្អ100%ជាបំបត្តិក្លិនបំបត្តិដុំពកបំបត្តិបែកញើសធ្វើឲ្យក្លៀកសកាត់បន្ថយដុះរោមហើយក៏អាចយកទៅលាបក្រលៀនលាបកដើម្បីឲ្យរលោងស្អាតបានដែរមានសម្រាប់បុរសនិងស្ត្រីតម្លៃត្រឹមតែ3ដុល្លារតែប៉ុណ្ណោះរីដឹក25ខេត្តក្រុងអាចតាក់ទងបានតាម Telegram ខាងលើសូមអរគុណ។